យើងមើលអនុគមបណ្ដាក់អនុគមបណ្ដាក់របៀបរក derivative វានេះខ្ញុំឲ្យលំហាត់មួយចំនួនទៀតដើម្បីឲ្យយើងគណនា derivative ដោយមានប្រសិទ្ធភាពជាងនឹងបន្តិចទៀតមើលអនុគមនេះ radical អនុគមនេះ radical លើកន្សោមនេះកន្សោមនេះស្មុគស្មាញនេះវាជាប្រភេទសិតតែមានការ៉េខ្ពស់ទៀតធ្វើយើងមានការស្មុគស្មាញអញ្ចឹងកាលណាមាន radical radical អត់មានក្របដណ្ដប់ x ទេអត់នៅ x ផ្ទាល់វាក្របដណ្ដប់កន្សោមជាប្រភេទទៀតមិនមែនកន្សោមជាបើទៅ x ការ៉េដក1គឺយើងថាពិបាកចុះតែវាអាចថាមិនជាពិបាកមកតែមានប្រភេទទៀតធ្វើយើងស្មុគស្មាញយើងដឹងថានេះតែជាអុយហើយយើងតាំងវាអុយហើយអញ្ចឹងឥឡូវខ្ញុំរំលឹកកណាឬអុយ derivative វាគឺយើងប្រែងតែប្រើរូបមន្តអុយព្រីមលើ2អុយគឺយើងប្រើរូបមន្តនេះក៏បានប្រើបណ្ដាក់ក៏បានឥឡូវខ្ញុំតាមអុយស្មើប៉ុណ្ណេះពេលតាមអុយស្មើប៉ុណ្ណឹងហើយខ្ញុំតែងតែរក derivative អុយព្រីមខ្ញុំទៅ derivative នេះដើម្បីរក derivative នេះពិបាកណាស់នេះ derivative នេះគឺវាជាផលផលចែកចង់រក derivative វាគឺកលឹះគឺត្រូវរក derivative អុយវាគឺផលចែកផលចែកចាត់ទុកនេះជា derivative អនុគមមួយជាអនុគមមួយ derivative ផលចែកគឺរកតាមវិធីណាឥឡូវខ្ញុំឲ្យ a ចុះខ្ញុំអត់ដាក់អុយ v ព្រោះថានេះអុយហើយខ្ញុំយកនេះ a b មក a ប៉ុណ្ណឹង a ព្រីម 2x b b b x ការ៉េបូក1 b ព្រីមប៉ា 2x ព្រោះ derivative នេះ 2x derivative 1គឺ0ដូចគ្នាអញ្ចឹង a លើ b នេះ a លើ b derivative a លើ b យ៉ាងម៉េច a លើ b អុយព្រីមគឺ a ព្រីម b ដក b ព្រីម a អញ្ចឹងខ្ញុំបន្តទៀតនេះ a ព្រីមគឺ 2x b គឺ x ការ៉េបូក1ដក b ព្រីម 2x ដក a វាមិន x ការ៉េដក1អញ្ចឹងទៅអានេះ x ការ៉េនេះការ៉េការ៉េអញ្ចឹងបានប៉ុណ្្នឹងហើយខ្ញុំពលាតនេះពលាតស៊ីសងបានខ្លីជាងទៀត 2x គីប 2x ដក 2x គីបដកដកបូកប្រយ័ត្នច្រឡំកូនសិស្សខុសខុសកន្លែងហ្នឹងខុសបានប៉ុណ្ណឹងបានប៉ុណ្ណឹងខ្ញុំអាចសម្រួលកន្លែងណាបានពេលខ្ញុំអាចសម្រួលបានគឺ 2x គីបខ្ញុំសម្រួលដាច់ទៅ 2x បូក 2x ឡើង 4x សល់ប៉ុណ្ណឹងនេះការ៉េមិន2គឺការ៉េបើច្រឡំអញ្ចឹងអុយព្រីមនេះខ្ញុំរកមកដល់នេះគឺប៉ុណ្ណឹងជាកន្សោមមួយអញ្ចឹងអញ្ចឹងខ្ញុំបន្តមកបើខ្ញុំប្រើរូបមន្តនេះអុយព្រីមនៅលើនេះដាក់លើនេះចែក2ឬអុយអុយនេះអញ្ចឹងខ្ញុំថាសន្មតអាចធ្វើបានអញ្ចឹងនេះ d បើតាមបណ្ដាក់ d អុយ dx ខ្ញុំរកតាមនេះខ្ញុំមកដល់នេះហើយតទៅទៀតខ្ញុំដឹង y ស្មើនឹង d អុយខ្ញុំប្រើនេះក៏បានបើខ្ញុំភ្លេចអានេះបើខ្ញុំភ្លេចរូបមន្តនេះខ្ញុំដាក់ di dx di dx អុយនឹងបណ្ដាក់អញ្ចឹង di d អុយ di d អុយខ្ញុំដឹងណា di d អុយមកពីអីមកពី1លើ2មកពីនេះអានេះ di d អុយ di d អុយ di d អុយគឺមកពី1លើ2អុយព្រោះវាជាប់នឹងអុយវាអុយនេះជាអនុគមតូចវាទៅអញ្ចឹងអត់មានអុយព្រីមទេអានេះ d អុយមកនេះអញ្ចឹងអុយអត់ទុកទេខ្ញុំអត់ទុកអុយទេគឺខ្ញុំជំនួសអុយចូលទៅខ្ញុំបានលទ្ធផលអញ្ចឹងនេះជាលទ្ធផលអញ្ចឹងអញ្ចឹងកន្លែងនេះកន្លែងនេះមានពីរចំណុចដែលត្រូវយល់ទី1ខ្ញុំប្រើអនុគមបណ្ដាក់ខ្ញុំរកអញ្ចឹងទី2ខ្ញុំអាចប្រើនេះជាអនុគមបណ្ដាក់ដែរគ្រាន់តែសេកាត់ y ស្មើនឹង radical នេះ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 អុយនេះអុយអុយអុយហើយអុយខ្ញុំយកមកដាក់នេះមកនេះ1លើ2ឬអុយអុយព្រីមទេអុយព្រីមនេះអុយព្រីមអញ្ចឹងខ្ញុំដើម្បីរកអានេះ y ស្មើឬអុយខ្ញុំដាក់ y ព្រីមប៉ានឹងអុយព្រីមចែក2ឬអុយ2ឬអុយនេះ2ឬអុយអុយព្រីមអញ្ចឹងសំខាន់គឺត្រូវរកស្គាល់អុយត្រូវរកអុយព្រីមឲ្យឃើញមកអុយព្រីមដើម្បីរកគឺមេអុយព្រីមយើងរកវិញមកដល់ហ្នឹង ចឹងកលឹះនេះគឺរក u prime ទេបើ u prime រកឃើញអញ្ចឹងអានេះងាយណាស់អានេះ y prime ខ្ញុំសេមកទៀតសេកើត y prime ស្មើនឹងងាយណាស់ដឹងថា u prime u prime ចែក2ឬ u អញ្ចឹង u នេះខ្ញុំអត់មានប៉ះពាល់ទេអត់មានធ្វើណា u នេះខ្ញុំយកមកសេមក2ឬ u នេះ2ឬ u u prime យកមកដាក់ទៅលើមកនេះu prime ដាក់លើបានបាទសេទៅវាច្រើនទួដូចខ្ញុំដាក់ទុកអញ្ចឹង u prime អញ្ចឹងកលឹះគឺរក u prime កាលណាគេឲ្យ radical អញ្ចឹងរក u prime ឲ្យឃើញមក u តា u ប៉ុណ្ណឹងរក u prime ឲ្យឃើញមកគឺ derivative វាឃើញបាត់យើងអត់សម្រួលទេបាច់សម្រួលទេគាត់ថាសម្រួលញ៉ៃញ៉ៃទុកអញ្ចឹងនេះ y ស្មើនឹង x radical ទេ radical ក្របដណ្ដប់ហ្នឹងអញ្ចឹងតា u អាហ្នឹងមករក u prime មករក u prime ឃើញ derivative ហ្នឹងឃើញគឺមានអីបាទ derivative derivative នេះវាចេញមកខ្ញុំដឹងថា y prime ស្មើនឹងអីស្មើនឹង u prime ចែកនឹងអីនេះរូបមន្តចែក2ឬ u សំខាន់គឺរក u prime មិនឃើញចឹងតានេះជា u មកតា u មករក u prime ណារត់នេះ u u prime រកទៅគឺប្រមាណបានមកខ្ញុំដាក់នេះមកត្រូវអញ្ចឹង x sin x វាជាផលគុណកណាផលគុណវាទៅជា x ជាអនុគមន៍មួយ u អានេះ v យើង u prime 1 v sin x បូក v prime v prime កុសគុណនឹង u x derivative នេះផលគុណចេញមកអញ្ចឹងអញ្ចឹងគឺអញ្ចឹងងាយនេះខ្ញុំយកមកដាក់នេះនេះឃើញទេកាលណា y ស្មើនឹង radical ហ្នឹងខ្ញុំសេអញ្ចឹងនេះ2 radical u ទុកដែរ u prime រកមកគឺ sin x បូក x កុស x នេះ derivative នេះងាយមើលមួយទៀតដូចគ្នាចេញមកគឺ u ធ្វើម៉េចសំខាន់គឺរក derivative x បូក radical x សំខាន់គឺរកហ្នឹងណាចង់រក derivative នេះគឺរកអានេះរកនេះគឺគឺយើងប្រើរូបមន្តនឹងបានហើយអញ្ចឹងអានេះងាយទេ derivative នេះ x គឺ1 derivative នេះគឺ5អញ្ចឹងស្គាល់ derivative ហើយគឺលទ្ធផលនេះយើងអាចដាក់យកបានដាក់យកបាននេះ u prime មកនេះ2 radical u សេអញ្ចឹងណាអានេះរកមកយកមកដាក់មក u prime សេមករបៀបរក derivative នៃអនុគមន៍មាន radical ខាងក្រោមកន្សោមនេះសំខាន់គឺរកធ្វើម៉េច derivative វាគឺ derivative u ដែលយើងតាមរកធ្វើមកគឺយើងដាក់កន្លែងនេះមកគេអានោះវានៅដដែលទេនេះជារបៀបរក derivative នៃអនុគមន៍ radical ដែលដែលក្នុង radical នេះជាកន្សោមមួយ